កជំងឺកូវីដ19មួយរូបទៀតបានទទួលមរណភាពមុនពេលបញ្ជូនទៅដល់មន្ទីរពេទ្យដែលជាករណីទី26នៅកម្ពុជា អ្នកជំងឺ Covid-19 ម្នាក់ទៀតជាបុរសជនជាតិខ្មែរមានអាយុ59ឆ្នាំបានទទួលមរណភាពនៅថ្ងៃទី9ខែ মে សាឆ្នាំ2021មុនពេលចូលទៅសម្រាប់ជាបាននៅមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតនិងជាករណីទី26នៅកម្ពុជានេះបាទតាមសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងសុខាភិបាលនៅថ្ងៃទី10ខែ মে សាឆ្នាំ2021ក្រសួងសុខាភិបាលបញ្ជាក់ថាដោយយោងទៅតាមរបាយការណ៍របស់មន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតបុរសជនជាតិខ្មែរអាយុ59ឆ្នាំដែលរស់នៅភូមិ កណ្ដោកឃុំកណ្ដោកស្រុកកណ្ដាលស្ទឹងខេត្តកណ្ដាលបានស្លាប់បាត់បង់ជីវិតរួចហើយមុនពេលចូលដល់មន្ទីរពេទ្យមត្តភាពខ្មែរសូវៀតនៅថ្ងៃទី9ខែមេសាឆ្នាំ2021វេលាម៉ោង10:55នាទីព្រឹកនៅពេលចូលទៅដល់មន្ទីរពេទ្យនៅថ្ងៃទី9ខែមេសាឆ្នាំ2021វេលាម៉ោង10:55នាទីព្រឹកអ្នកជំនួយបានស្លាប់បាត់បង់ជីវិតរួចទៅហើយដោយជាករណីសង្ស័យសពត្រូវបានក្រុមគ្រូពេទ្យយកសម្ណាក់ដើម្បីពិនិត្យមើលហើយក៏ទទួលបានលទ្ធផលវិជ្ជមាន Covid-19 តាមការ សន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបរាជជនជាតិខ្មែរអាយុ59ឆ្នាំខាងលើនេះបានស្លាប់បាត់បង់ជីវិតមុនពេលចូលដល់មន្ទីរពេទ្យដោយសារជំងឺ COVID-19 សូមបញ្ជាក់ថាក្តីត្រឹមថ្ងៃទី10ខែមេសាឆ្នាំ2021នេះកម្ពុជាមានអ្នកឆ្លង COVID-19 សរុប4081នាក់ខណៈអ្នកស្លាប់កើនដល់26នាក់ពីនេះខ្ញុំស្រីนุชដាក់ Tham News